8 នាទីដើម្បីសុខភាពសុខសាគមទស្សនិកជនអគ្នាជួបគ្នាសាគីថ្មីម្ដងទៀតជាមួយលោកខ្ញុំបាទឡរ៉េរួមជាមួយនៅប្រធានបទថ្មីផងដែរដែលប្រធានបទថ្មីរបស់យើងសម្រាប់ថ្ងៃនេះគឺតេតតនតំណឹងជីតជាតិជ្រូករឺក៏ស្លឹកតជាតិដំរីអាចប្រើជាឱសថកែសុខភាពនិងសម្រាប់បានយ៉ាងច្រើនយ៉ាងផងដែរដូច្នេះដើម្បីចង់ដឹងថាជីតជាតិជ្រូកឬក៏ស្លឹកតជាតិដំរីជួយអ្វីខ្លះដល់សុខភាពរបស់យើងតែស្ដាប់ជាមួយកម្មវិធីប្រាំ
ជាត្រជាជ្រូកឬស្លឹកត្រជាដំរីអាចប្រើប្រាស់ជាឱសថកែសុខភាពនិងសម្រស់ច្រើនយ៉ាងជាត្រជាជ្រូកឬស្លឹកត្រជាដំរីដែលជាឈ្មោះរុក្ខជាតិមួយប្រភេទដែលប្រជាពលរដ្ឋខ្មែរនិយមហៅតែក៏ត្រូវបានគេដាក់ឈ្មោះផ្សេងៗគ្នាទៅតាមប្រទេសនីមួយៗផងដែរនៅពេលដែលយើងបានឃើញរូបរាងអ្នកណាអ្នកណាក៏ស្គាល់ដែរព្រោះស្លឹករបស់វាមានដុះរោមតិចៗក្រាស់ខ្មឹកថែមទាំងមានក្លិនឈ្ងុយបែបក្រពុលថែមទៀតផងមានផ្ទះជាច្រើនដែលជាពិសេសស្រុកស្រែចំការនិយមដាំវាគឺជារុក្ខជាតិលម្អផ្ទះតែជាការពិតទៅរុក្ខជាតិមួយនេះត្រូវបានគេរកឃើញថាមានគុណប្រយោជន៍យ៉ាងច្រើនសម្រាប់ជំនួយដល់សុខភាពនិងសម្រស់ថែមទាំងអាចយកមកធ្វើជាតែរក្សាសុខភាពយ៉ាងច្រើនយ៉ាងផងដែរចង់ដឹងថាវិធីប្រើប្រាស់និងគុណប្រយោជន៍របស់ជីត្រជាជ្រូកឬស្លឹកត្រជាដំរីមានយ៉ាងណាខ្លះនោះសូមតាមដានទស្សនៈទាំងអស់គ្នា1សុខភាពស្បែកជីត្រជាជ្រូកត្រូវបានគេនិយមប្រើប្រាស់ដើម្បីប្រឆាំងនឹងការរលាកការព្យាបាលរោគសាស្បែកស្ទើរតែគ្រប់មុខយ៉ាងមានប្រសិទ្ធភាពដូចជាការកោតមុនសត្វល្អិតតិចឬខាំដំបៅកោតឃ្លុងក្រមោសត្វលើក្រចកនិងជំងឺត្រអកជាពិសេសវាថែមទាំងមានសារធាតុដើម្បីកាត់បន្ថយអាការៈក្រទួលរមាស់ហើមរលាកនិងក្រហមស្បែកបានផងដែរការអនុវត្តគ្រាន់តែយកស្លឹកជីត្រជាជ្រូកក្នុងបរិមាណសមល្មមយកមកកិនឬក៏បុកលាយជាមួយនឹងទឹកឲ្យរីកខាប់បន្តិចរួចលាបឬក៏បិទនៅលើមុខរបួសជាការស្រេចក្រៅពីនេះការរកស្លឹកជីត្រជាជ្រូកយកមកចម្រាញ់ធ្វើជាប្រេងហើយលាបនៅលើស្បែកក្បាលក៏អាចជួយព្យាបាលបញ្ហាអង្គែបានផងដែរពីការពារនិងព្យាបាលជំងឺរលាកសន្លាក់ស្លឹកជីត្រជាជ្រូកគឺមានផ្ទុកនូវជាតិអាស៊ីតខ្លាញ់ឆ្អែតសារធាតុអូមេហ្គា6ដ៏ច្រើនលើសលប់ដែលអាចជួយដល់សុខភាពជាច្រើនយ៉ាងថែមទាំងអាចជួយការពារព្យាបាលនិងកាត់បន្ថយការចុកចាប់ដោយសារតែជំងឺតាក់ទងនឹងការរលាកសន្លាក់បានផងដែរបីជំងឺផ្លូវដង្ហើមធាតុត្រជាក់ដែលមាននៅក្នុងស្លឹកជីត្រជាជ្រូកត្រូវបានគេប្រើប្រាស់ផងដែរសម្រាប់ព្យាបាលជំងឺតាក់ទងទៅនឹងផ្លូវដង្ហើមដូចជាឈឺបំពង់កស្ទះឬកកផ្លូវដង្ហើមជំងឺហឺតនិងជំងឺរលាកទងសួតក្រៅពីនេះវាក៏អាចបំបត្តិនិងសម្អាតស្លេស្មចេញពីបំពង់កនិងបំពង់ផ្លូវដង្ហើមបានផងដែរក្រៅពីនេះការទទួលទានតែធ្វើអំពីស្លឹកជីត្រជាជ្រូកមិនត្រឹមតែអាចព្យាបាលជំងឺផ្លូវដង្ហើមតែការទទួលទានជាប្រចាំថែមទាំងអាចជួយការពារពីការកើតនូវជំងឺផ្លូវដង្ហើមបានផងដែរបួនជំនួយប្រព័ន្ធដំណងនោមជីត្រជាជ្រូកអាចជួយជំរុញនិងបណ្ដេញជាតិពុលអាក្រក់ចេញពីរាងកាយតាមរយៈទឹកនោមបានយ៉ាងល្អទីផងការបញ្ចេញទឹកនោមទៀងទាត់និងបានល្អនេះជាវិធីមួយដែលអាចលាងតម្រងនោមនិងជំនួយដល់សុខភាពតម្រងនោមកាន់តែប្រសើរជាងមុន5ជំនួយដល់សុខភាពស្ត្រីស្លឹកជីត្រជាជ្រូកអាចមានលទ្ធភាពបំបាត់ការចុកចាប់សម្រាប់ស្ត្រីពេលមករដូវដូចជាឈឺក្បាលចុកពោះនិងឈឺឆ្អឹងឆ្អែងជាដើមថែមទាំងអាចជួយកាត់បន្ថយការឈឺឆាប់ទ្វារមាសក្រោយពេលសម្រាលកូនរួចផងដែរលើសពីនេះទៅទៀតសម្រាប់ស្ត្រីដែលនៅតាមបណ្ដាប្រទេសដទៃតែងតែប្រើប្រាស់ស្លឹកជីត្រជាជ្រូកមួយនេះដើម្បីជួយបង្កើនបរិមាណទឹកដោះសម្រាប់បំបៅកូនទៀតផងបន្ធូរបន្ថយភាពតានតឹងនិងជំងឺថប់អារម្មណ៍
Slug chi the chit chrup mean took no saratit nexin, nung nicotinic acid, the actuate doll pang ha plurjet, top arom, tan tang crumb jet, jimmy aika, jimmy game and loot, nung pang ham same saint that don't the nung plur arom, chichan tan tin. នៅក្នុងនោះផងដែរគេក៏បានរកឃើញថាការប្រើប្រាស់ស្លឹកជីទៅជាជ្រូកជាប្រចាំក៏អាចជួយកាត់បន្ថយហានិភ័យនៃជំងឺឡើងសម្ពាធឈាមជំងឺបេះដូងជំងឺមហារីកនិងជំងឺស្ត្រេសផងដែរអរគុណចាស់ទស្សនិកជនសម្រាប់ការតាមដានទស្សនានៅកម្មវិធីប្រាំបីនាទីដើម្បីសុខភាពតាំងពីដើមរហូតដល់ចប់ផងដែរខណៈពេលនេះខ្ញុំបាទឡរ៉េនរួមជាមួយសាក់រ៉ៃសូមអរគុណនិងសូមជម្រាបលាបាទ